ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំបាទអញ្ចឹងតាស់ដល់ពេលដល់វេលាហើយឥឡូវនេះលោកគ្រូមហាជុំទូទាយជូនកូនចៅជួយសែផងកូនចៅដែលកើតនៅឆ្នាំជូតរាសីគឺលោកអ្នកដែលកើតឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតណាកូនចៅណាបាទលេខសំណាងគឺលេខ485ពណ៌សំណាងពណ៌ខៀវអញ្ចឹងកូនចៅដែលកើតឆ្នាំជូតសូមកូនចៅខមមិនលេខ485ហើយខមមិនហើយក៏ share វីដេអូដាក់លេខ485លេខ485គឺជាលេខលៀបលេខសំណាងលេខ485គឺជាលេខលៀបលេខជ័យអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតទាំងអស់បាទសូមខមមិនលេខសំណាងលេខ485ហើយបើចង់បានលៀបបានសំណាងបន្តទៀតកូនចៅជួយ share វីដេអូលោកគ្រូមហាជុំដាក់លេខ485គឺកិច្ចការងាររកស៊ីលក់ដូរប្រចាំថ្ងៃរបស់អស់លោកអ្នកណាបាទគឺប្រកបទៅដោយរលូនល្អប្រសើរការងារលក់ដូរក៏លក់ដាច់មានភ្ញៀវមានអតិថិជនលក់ចេញទិញចូលបើអ្នករកស៊ីណាមានម៉ូយមានអតិថិជនវិនិយោគតូចក្តីវិនិយោគធំក្តីគឺតែងមានលៀបមានជ័យហូរចូលបាទអ្នករកស៊ីអ្នកធ្វើការជាមន្ត្រីរាជការជាមន្ត្រីឯកជនជាមន្ត្រីសាធារណៈគឺកូនចៅនឹងទទួលបានលៀបទទួលបានជ័យសុខសบายសบายទាំងកាយសบายទាំងចិត្តណាកិច្ចការងារលក់ដូររកស៊ីអីស្អែកនេះល្អណាស់បាទចម្រុងចម្រើនការធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយអីក៏ជួបតែនឹងសវត្ថិភាពជួបតែនឹងសេចក្តីសុខជួបតែនឹងសេចក្តីចម្រើនស្អែកនឹងគឺធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺជួបតែសុខជួបតែចម្រើនជួបតែនឹងលៀបជួបតែនឹងជ័យសុខសบายហេងហេងហើយបើនិយាយពីរឿងសុខភាពគឺល្អប្រសើរសម្រាប់លោកអ្នកកើតឆ្នាំជូតគឺសុខភាពល្អมันមានឈឺมันមានគ្រុនហើយក៏มันមានបញ្ហាណាមួយមកប៉ះពាល់យាយីដល់សុខភាពបងប្អូនដែរបញ្ហាសុខភាពហើយបើនិយាយពីស្នេហារវាងក្រមុំកំឡោះរវាងប្តីប្រពន្ធគឺគេហៅថាផ្អែមល្ហែមដូចទឹកអប់បំពង់ខ្ចីស្រឡាញ់គ្នាណាស់បាទផ្អែមល្ហែមល្អុកល្អើនស្រឡាញ់គ្នាទៅបងស្រឡាញ់អូនអូនស្រឡាញ់បងមានតែអូនមួយជាត្រួយគប់ចន្ទាមានតែអូនមួយដែលបងប្រាថ្នាមានតែអូនមួយដែលបងយកជាសង្សារមានតែអូនមួយដែលបងយកជាប្រពន្ធក្រៅពីនឹងបងមិនយកជាប្រពន្ធទេបងគ្រាន់តែលួចលាក់មិនឲ្យអូនដឹងបាទនិយាយលេងណាបាទហ្នឹងជាលបោយទេថែមឲ្យវាមានឲ្យជារសឈ្ងុយឆ្ងាញ់តែប៉ុណ្្នឹងទេបាទការពិតទៅស្នេហាមានសក្តីល្អកល្អើនស្មោះសរស្មោះត្រង់ជាមួយគ្នាស្រឡាញ់គ្នាថ្ងៃស្អែកហ្នឹងអ្នកកើតឆ្នាំជូតដឹងថាបានមួយហើយបានមួយនឹងបានអីបាននៃសេចក្តីស្រឡាញ់ដ៏ស្មោះត្រង់អំពីដៃគូជីវិតរបស់យើងអញ្ចឹងសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំរត់ជូតនឹងសូមឲ្យមានលៀបមានមង្គលសូមឲ្យមានលៀបសូមឲ្យមានជ័យសូមឲ្យមានសុខសบายហេងហេងហើយក៏ចម្រើនរុងរឿងសុខសบายចម្រើនរុងរឿងណាបាទហើយបន្តមកទៀតកូនចៅដែលកើតនៅឆ្នាំជូតនឹងសូមឲ្យកូនចៅកុំភ្លេចcomment លេខសំណាងគឺលេខ485ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ485លេខ485គឺជាលេខមានលៀបលេខ485គឺជាលេខមានជ័យស្អែកពាក់អាវពណ៌ខៀវសម្រាប់កូនចៅកូនក្មួយដែលកើតនៅឆ្នាំជូតបាទបន្តបន្តភ្ជាប់សេចក្តីណាបាទចេញពីកូនចៅដែលកើតនៅឆ្នាំជូតខ្ញុំសូមជម្រាបដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីសម្រាប់ថ្ងៃស្អែកគឺមិត្តជុំ
លេខសំណាង759ពណ៌សំណាងពណ៌ស្វាយបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំជូតសូមដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខសំណាងគឺលេខ759លេខសំណាង759ពណ៌សំណាងគឺពណ៌ស្វាយកូនចៅកើតឆ្នាំឆ្លូវលេខសំណាង759ពណ៌សំណាងពណ៌ស្វាយលោកអ្នកកើតឆ្នាំឆ្លូវគឺរាសីមធ្យមការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលសម្រាប់ថ្ងៃស្អែកគឺប្រព្រឹត្តដំណើរការទៅល្អប្រសើរมันមានខាតมันមានការខាតបង់អីទេបើថាយើងលក់ដូរដាច់យើងរកស៊ីកកបយើងរកស៊ីទៅមានបានសុខសบายសบายទាំង5សบายទាំងកាយមានលៀបមានជ័យអីអញ្ចឹងទៅការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លូវគឺមានភាពល្អប្រសើរអត់មានគ្រោះថ្នាក់អត់មានបញ្ហាណាមួយដែលមកធ្វើឲ្យយើងមានបញ្ហាកើតឡើងទេចំពោះសុខចំពោះការធ្វើដំណើរសេចក្តីស្នេហាក៏មានភាពផ្អែមល្ហែមជាមួយគ្នាដែរអត់មានអីដែលឆ្លោះប្រកែកអត់មានអីដែលប្រកាច់ប្រខូចខឹងគ្នាជេរបញ្ចោគ្នាឆ្លោះទាស់តែងគ្នាទេសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវប៉ុន្តែអ្វីដែលត្រូវសំខាន់អ្វីដែលត្រូវប្រយ័ត្នគឺលោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកគឺតាមជើងលេខគេប្រាប់ថាសូមថែរក្សាសុខភាពសូមបាទសូមថែរក្សាសុខភាពបន្តិចបើមិនថែរក្សាសុខភាពទេគឺលោកអ្នកឈឺហើយបាទថ្ងៃស្អែកហ្នឹងថ្ងៃស្អែកហ្នឹងលោកអ្នកដែលកើតឆ្នាំឆ្លូវត្រូវប្រយ័ត្នសុខភាពបន្តិចណាបាទពីព្រោះថាលោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកជើងលេខគេប្រាប់ថាឈឺចឹងខ្ញុំសូមជូនពរកុំឲ្យឈឺប៉ុន្តែបើឈឺហើយអានឹងត្រូវតែថែរក្សាសុខភាពទិញថ្នាំលេបថែរក្សាខ្លួនណាបាទពីព្រោះថារដូវនេះគឺជារដូវប្រែប្រួលអាកាសធាតុមេឃថ្ងៃក្តៅល្ងាចឡើងភ្លៀងចឹងវាអាចឈឺយើងប៉ះទឹកភ្លៀងប៉ះអីណាចឹងសូមកូនចៅទាំងអស់ណាសូមមេត្តាបាទថែរក្សាសុខភាពឲ្យបានគុតមុតបាទចឹងបើលេខស្អែកថាឈឺហើយយើងថែពីថ្ងៃហ្នឹងទៅយប់ហ្នឹងឆាប់ចូលដេកមើលគ្រូមហាជុំឡាយចប់ក៏ដេកទៅហើយបើមើលមិនទាន់ចប់ទេអាហ្នឹងក៏កុំាដេកដែរអត់អីទេហើយបើឈឺស្អែកលេបថ្នាំទៅណាចឹងលោកអ្នកស្អែកខ្ញុំសូមបួងសួងឲ្យលោកអ្នកបានសុខបានចម្រើនឈ្នះមាសត្រូវឈ្នះអស់រោគាព្យាធិលេខសំណាង759ពណ៌សំណាងពណ៌ស្វាយចឹងស្អែកពាក់អាវពណ៌ស្វាយទាំងអស់គ្នាណាប៉ុនគ្រូមហាជុំខ្ញុំពាក់មុនតាំងថ្ងៃហ្នឹងឯនេះយកលៀបមុនកូនចៅថ្ងៃអញ្ចឹងកូនចៅឆ្នាំឆ្លើយស្អែកពាក់អាវពណ៌ស្វាយទៅអញ្ចឹងជូនពរសុខសប្បាយសំណាងល្អណាស់កុំភ្លេច share វីដេអូលោកគ្រូដាក់លេខ759ដើម្បីទទួលលៀបសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លើយបាទអញ្ចឹងណាថាគេឈឺអាខ្លួនឯងមិនមែនឆ្នាំឆ្លើយផងចង់ក្អកដែរមែនទេមកពីខ្ញុំនិយាយទៅវាញាប់វាស្ងួតកណាមិនបានលៀបទឹកមាត់អញ្ចឹងអត់អីទេណាកូនចៅណាសូមជូនពរជូនជ័យទេវតាទាំង10000លោកធាតុទូស្បារមីទាំង58អង្គដែលថែរក្សាគ្រូមហាជុំតាម3បងថ្នមថែកូនចៅទាំងអស់ឲ្យជារោគាព្យាធិទាំងឡាយទាំងពួងបានតែសុខបានតែចម្រើនមានលៀបមានជ័យចាប់តាំងពីពេលនេះតរៀងទៅបាទចូលមកទៀតខ្ញុំចូលមកដល់កូនចៅដែលកើតនៅឆ្នាំខាលលោកអ្នកដែលកើតឆ្នាំខាលរាសីរបស់អស់លោកអ្នកមធ្យមដូចគ្នាលេខសំណាង858ពណ៌សំណាងពណ៌ក្រហមកូនចៅដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃគឺមធ្យមពណ៌សំណាង858
លេខសំណាងគឺលេខសំណាង858ពណ៌សំណាងពណ៌ក្រហមអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខាលសូមកូនចៅទាំងអស់ comment នៅលេខ858ហើយ share នៅវីដេអូលោកគ្រូដាក់លេខ8សំទោសដាក់លេខ858អ្នកកើតឆ្នាំខាលលោកអ្នកដែលកើតឆ្នាំខាលថ្ងៃស្អែកបើនិយាយពីអ្នករកស៊ីគឺលក់ដូរធម្មតារកស៊ីមានចំណូលចូលធម្មតាបើអ្នកធ្វើការមានលៀបមានជ័យធម្មតាទៅធ្វើការសบายចិត្តរីករាយធម្មតាអត់មានការរាំងស្ទះហើយក៏ច្បាយនេះគេមិនស្ដីគេមិនបន្ទោសឲ្យដែរបានន័យថាតាមដំណើរធ្វើការល្អជោគជ័យចម្រើនរុងរឿងអីអញ្ចឹងទៅល្អរីកចម្រើនអីអញ្ចឹងទៅអត់មានអីទេរោស៊ីអីក៏អញ្ចឹងដែរលុយបាន20ម៉ឺនក៏20ម៉ឺនតទៀតទៅល្អរលូនបានហើយបានហូរអញ្ចឹងទៅណាលោកអ្នកដែលកើតនៅឆ្នាំខាលនឹងកិច្ចការងារលក់ដូររោស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺបានសំប្រកបដោយបំណងពងប្រាថ្នាប្រកបកិច្ចការងារអីធ្វើកិច្ចការអីគឺបានដោយបំណងណាបាទបានដោយបំណងកិច្ចការងាររកស៊ីចំនួនជួញដូរអីគឺល្អគឺជោគជ័យគឺរីករាយជាអាណៃកបកាបាទជាអាណៃណាធ្វើអីក៏កាក់កោកធ្វើអីក៏ជោគជ័យដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំខាលនឹងនៅថ្ងៃស្អែកធ្វើដំណើរក៏សុវត្ថិភាពដែរជើងទៅលិចទៅកើតទៅជើងទៅត្បូងអីគឺសុវត្ថិភាពហើយបើនិយាយពីសុខភាពអត់អីទេល្អប៉ុន្តែបើនិយាយពីរឿងស្នេហាស្អែកនឹងរកម្មរកកុសហើយបាទបើនិយាយពីរឿងស្នេហាស្អែកនឹងរៀងរកម្មរកុសជាមួយគ្នាបន្តិចសម្រាប់កូនចៅដែលកើតនៅឆ្នាំខាលនឹងស្អែកនឹងត្រូវរកម្មរកុសហើយត្រូវឆ្លោះគ្នាអញ្ចឹងអត់ធ្មត់ឲ្យមែនតែនអញ្ចឹងយើងដែលកើតឆ្នាំខាលយើងត្រូវខំមាត់សង្កត់ចិត្តយើងត្រូវអត់ធ្មត់ធ្វើយ៉ាងណាកុំឲ្យមានរឿងឆ្លោះគ្នាដោយលោកគ្រូមហាជុំបានជំរាបអញ្ចឹងថាកាលណាតែយើងឆ្លោះគ្នាគឺវាមិនល្អទេកាលណាតែយើងឆ្លោះគ្នាគឺវាខាតប្រយោជន៍វាខាតកិច្ចការងារលក់ដូររកស៊ីហើយវាខាតទាំងសតិអារម្មណ៍ទាំងផ្លូវចិត្តទៀតកាលណាឆ្លោះវាខឹងក្តៅដូចភ្លើងអញ្ចឹងកាលណាវាឆ្លោះវាខឹងក្តៅដូចភ្លើងអញ្ចឹងកូនចៅអញ្ចឹងវាអត់ចំណេញទេវាប៉ះពាល់ទាំងផ្លូវចិត្តវាប៉ះពាល់ទាំងផ្លូវកាយវាប៉ះពាល់ទាំងផ្លូវសេដ្ឋកិច្ចពីព្រោះថាយើងចង់ទៅធ្វើការរកស៊ីបើឡែងទៅឆ្លោះគ្នាមានអារម្មណ៍ណាមូលទៅធ្វើការមានអារម្មណ៍ណាមូលទៅរកស៊ីអញ្ចឹងថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំខាលកុំឲ្យខ្ញុំថាខ្ញុំមិនបានប្រាប់ជើងលេខគេបានប្រាប់យ៉ាងច្បាស់ថាគឺលោកអ្នកត្រូវឆ្លោះគ្នាប៉ុន្តែបើជើងលេខថាឆ្លោះគ្នាយើងកើតឆ្នាំខាលយើងកុំឆ្លោះគ្នាទៅអានឹងវានឹងល្អវានឹងជោគជ័យវានឹងរីកចម្រើនហើយអញ្ចឹងលោកអ្នកកើតឆ្នាំខាលស្អែកសន្យាមួយលោកគ្រូមហាជុំកុំឆ្លោះគ្នាណាកុំឆ្លោះគ្នាអីណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំខាលស្អែកហាមឆ្លោះគ្នាអញ្ចឹងបើកុំចង់ឆ្លោះគ្នាចង់មានលៀប comment លេខ858 share វីដេអូលោកគ្រូដាក់លេខ858ពណ៌សំណាងពណ៌ក្រហមបាទពណ៌សំណាងពណ៌ក្រហមសម្រាប់កូនចៅដែលកើតនៅឆ្នាំខាលអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលបើអ្នក comment 858ហើយរួចខ្លួនហើយបើអ្នកមិនទាន់ comment លេខ858ទេមិនទាន់រួចខ្លួនទេចាប់ comment ម្ដងទៀតចាប់ផ្ដើម comment ម្ដងទៀតណាបាទ comment ទៅណាអ្នកណាមិនទាន់ comment comment លឿនលឿនប្រញាប់បាទយកលៀបយកសំណាងយកហេងតាអាហៀងជូនពរសុខសប្បាយសំណាងល្អកូនណាមានលៀបមានជ័យប្រាថ្នាកិច្ចការអីបានដូចបំណងកូនសារាវុធទីកៅហុលក៏អញ្ចឹងដែរជូនពរណាបាទ
បាទឥឡូវនេះចប់ពីខាលចូលថោះលោកអ្នកដែលកើតនៅឆ្នាំថោះរាសីរបស់អស់លោកអ្នកក៏មិត្តស្យមដែរលោកអ្នកកើតឆ្នាំថោះនឹងរាសីក៏មិត្តស្យមដែរលេខសំណាងគឺលេខ957លេខសំណាងគឺលេខ957អញ្ចឹងកូនក្មួយដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខ957ពណ៌សំណាងគឺពណ៌ផ្កាឈូកបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះថ្ងៃស្អែកលេខសំណាងផ្ទាល់ខ្លួនសម្រាប់យើងគឺលេខ957លេខ957ពណ៌សំណាងគឺពណ៌ផ្កាឈូកតាខមមិន957ស៊ែរវីដេអូលោកគ្រូមហាជុំដាក់លេខ957រាសីរបស់អស់លោកអ្នកសម្រាប់នៅថ្ងៃស្អែកគឺល្អប្រសើរបើថាមិត្តជុំគឺល្អប្រសើរហើយមិត្តជុំគឺល្អប្រសើរណាបាទការងារលក់ដូររកស៊ីការងារជំនួញជួយប្រែឬមួយក៏ការងារអីក៏ដោយប្រចាំថ្ងៃគឺល្អបើអ្នកលក់បាយលក់បាយដាច់បើអ្នកលក់បវរលក់បវរដាច់បើអ្នករកស៊ីលក់រកស៊ីបានចរចាណាបាននិយាយកិច្ចការងារជាមួយគេអាតោះហៀអាតោះចេះអាតោះគ្រូអីគឺបានល្អបានជោគជ័យបាទរីកចម្រើនកកកបអញ្ចឹងទៅមានគេអាណិតមានគេអាសូរមានគេអាណិតមានគេស្រឡាញ់គេឲ្យលៀបឲ្យជ័យឲ្យសុខឲ្យចម្រើនអ្នកកើតឆ្នាំថោះស្អែកនឹងនេះបាទល្អប្រសើរជោគជ័យលក់ដូរអីអញ្ចឹងទៅគ្រាន់ដោះតល់ប៉ុន្តែបើថាឲ្យវារលូនខ្លាំងមិនសូវរលូនទេដោយសារឆ្នាំថោះនឹងវានៅក្នុងចំណោមឆ្នាំទាំង7គ្រូមហាជុំបានលើកឡើងហើយថាឆ្នាំទាំង7ដែលត្រូវកើតទុកដែលត្រូវកើតភ័យគឺមានឆ្នាំដល់ទៅ7ឯណោះបាទអញ្ចឹងអរគុណណាកូនចៅណាយើងសូមបន្តទៀតទៀតទួទាយនៅជោគជតារាសីសម្រាប់កូនចៅសិស្សគុណទាំងអស់នៅក្នុងរាត្រីនេះអំបញ្មិញគឺខ្ញុំទួទាយដល់ឆ្នាំថោះឆ្នាំថោះខ្ញុំបានប្រាប់ដោយសង្ខេបបែបខ្លីមិញនេះថារាសីលោកអ្នកមិត្តជុំលេខសំណាង957ពណ៌សំណាងគឺពណ៌ផ្កាឈូកអញ្ចឹងកូនកំមុំកូនកលោះកូនមេម៉ាយកូនពោះម៉ាយកូនអីក៏ដោយដែលកំពុងតាមដានទស្សនាការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះប្រសិនបើកូនចៅកើតនៅឆ្នាំថោះសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ957លេខ957គឺជាលេខលៀបលេខសំណាងប្រចាំថ្ងៃសម្រាប់កូនចៅដែលកើតនៅឆ្នាំថោះពណ៌សំណាងសម្រាប់លោកអ្នកគឺពណ៌ផ្កាឈូកពណ៌ផ្កាឈូកណាកូនចៅណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមខមមិនលេខសំណាង957ពណ៌សំណាងគឺពណ៌ផ្កាឈូកនៅថ្ងៃស្អែកនេះរាសីមិត្តជុំលេខជោគជតារាសីរបស់អស់លោកអ្នកកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលអីគ្រប់យ៉ាងគឺមានភាពល្អប្រសើរការលក់ដូរការលក់ចិញ្ចឹមចូលអីគឺល្អប្រសើរអត់មានបញ្ហាអីទេអត់មានបញ្ហាអីទេគឺល្អគឺជោគជ័យគឺរីកចម្រើនហើយទទួលបាននៅគេហៅថាលៀបជ័យសុខសบายសុខចម្រើនហេងហេងធ្វើអីក៏កាក់កោបធ្វើអីក៏ជោគជ័យដែរឆ្នាំថោះនៅថ្ងៃស្អែកការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់កូនចៅដែលកើតឆ្នាំថោះ
គឺជួបតែនឹងសុខជួបតែនឹងសวัสดิភាពសុខភាពល្អប៉ុន្តែរឿងដែលត្រូវប្រយ័ត្នសម្រាប់កូនចៅដែលកើតនៅឆ្នាំថោះសម្រាប់ថ្ងៃស្អែក for tomorrow លោកអ្នក be careful គឺត្រូវប្រយ័ត្នប្រយ័ត្នអីប្រយ័ត្នបាត់របស់ប្រយ័ត្នបាត់របស់ណាស្អែកនឹងប្រយ័ត្នបាត់របស់អញ្ចឹងកិច្ចការងារលក់ដូររកស៊ីអត់អីទេប៉ុន្តែអីបាត់របស់អញ្ចឹងរបស់ជាទីស្រឡាញ់របស់ជាទីពេញចិត្តក្តីមិនពេញចិត្តក្តីគឺបងប្អូនកូនក្មួយត្រូវតែប្រុងប្រយ័ត្នថែរក្សាឲ្យគុតមុតបើមិនប្រយ័ត្នបើមិនថែរក្សាទេគឺបងប្អូននឹងខាតបង់ហើយគឺបងប្អូននឹងខាតបង់ហើយណាស្អែកនឹងខ្ញុំសុំជម្រាបបែបខ្លីអញ្ចឹងតម្រង់ថាបងប្អូនប្រយ័ត្នខាតបង់អញ្ចឹងរបស់ដែលត្រូវប្រយ័ត្ននោះមានស្អីខ្លះបាទរបស់ដែលត្រូវប្រយ័ត្ននឹងគឺយើងដឹងហើយណាទូរស័ព្ទកាន់ជាប់ខ្លួនយានជំនិះអីហ្នឹងគឺសិតតែជារបស់ដែលយើងដាក់ជាប់ខ្លួនហើយអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះនឹងស្អែកគឺត្រូវមានការប្រុងប្រយ័ត្នជាបំផុតសម្រាប់កូនចៅដែលកើតនៅឆ្នាំថោះនឹងបាទឆ្នាំថោះនឹងត្រូវប្រយ័ត្នឲ្យប្រយ័ត្នទៀតប្រយ័ត្នឲ្យប្រយ័ត្នទៀតណាប្រយ័ត្នឲ្យប្រយ័ត្នទៀតរឿងបាត់របស់ណាអញ្ចឹងកុំឲ្យថាខ្ញុំនឹងនិយាយដែរកុំឲ្យថាខ្ញុំនឹងមិនបានប្រាប់សូមកូនក្មួយប្រយ័ត្នរឿងបាត់របស់នេះមួយបាទអរគុណហើយសូមកូនចៅដែលកើតនៅឆ្នាំថោះនឹងមេត្តាធ្វើយ៉ាងណាជួយខមមិននៅលេខសំណាងទៅបាទលេខសំណាងនេះខមមិនមិនមែនសំណាងខ្ញុំទេគឺសំណាងខ្លួនឯងអ្នកដែលកើតនៅឆ្នាំថោះនឹងអញ្ចឹងលេខសំណាងគឺលេខ957ពណ៌សំណាងគឺពណ៌ផ្កាឈូកថ្ងៃស្អែកនឹងគឺប្រយ័ត្នបាត់របស់បាទអរគុណបន្ទាប់ពីឆ្នាំថោះខ្ញុំទាយដល់ឆ្នាំរោងគឺឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលគឺឆ្នាំរោងល្អប្រសើរឆ្នាំរោងល្អប្រសើរណាឡើងខ្ពស់ត្រដែតលក់ដូរក៏លក់ដាច់ធ្វើអីក៏កាក់កបធ្វើអីក៏សុខចម្រើនកិច្ចការងាររកស៊ីអីក៏កាក់កបធ្វើអីក៏ចម្រើនរុងរឿងដែរអត់មានខាតបង់អត់មានអីដែលធ្វើឲ្យយើងរាំងស្ទះអត់មានអីដែលធ្វើឲ្យយើងពិបាកចិត្តដេកលក់បក់មិនលហើយអីទេគឺលោកអ្នកកើតឆ្នាំរោងគឺរលូនគ្រប់យ៉ាងនៅថ្ងៃស្អែកនឹងការលក់ដូរក៏ល្អការរកស៊ីក៏ល្អការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ល្អធ្វើអីក៏ជោគជ័យធ្វើអីក៏ចម្រើនដែរអត់មានបញ្ហាអីទេបាទសេចក្តីស្នេហាក៏មានភាពផ្អែមល្ហែមសុខភាពក៏ល្អដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងអញ្ចឹងឆ្នាំរោងលេខសំណាង321ពណ៌សំណាងគឺពណ៌ទឹកបៃតងអញ្ចឹងកូនចៅដែលកើតឆ្នាំរោងកុំភ្លេចខមមិនលេខសំណាង321ហើយแชร์វីដេអូ live នេះដាក់លេខ321ពណ៌បៃតងពណ៌សំណាងបាទហើយរឿងแชร์លេខសំណាងហ្នឹងមិនមែនខ្ញុំបខំឲ្យแชร์ហ្នឹងបានលៀបខ្ញុំបានលៀបម៉ែខ្ញុំអត់ទេគឺបានលៀបកូនចៅដែលកើតឆ្នាំរោងទេអញ្ចឹងកុំភ្លេចណាលេខសំណាងកូនចៅកើតឆ្នាំរោង321ពណ៌សំណាងពណ៌ផ្កាឈូកកិច្ចការងារលក់ដូររកពណ៌សំណាងពណ៌បៃតងអូយមាត់ក្បត់ចិត្តបាទគឺកាក់កបល្អជោគជ័យចម្រើនរុងរឿងធ្វើអីក៏ល្អដែរស្អែកនឹងលោកអ្នកកើតឆ្នាំរោងនោះអត់អីទេ
សបាយចិត្តរីករាយហើយបាទបំទាន់ប្រើឈុតលៀងសើចទេប្រញាប់ប្រើទៅបាទអញ្ចឹងអរគុណណាស់អ្នកកើតឆ្នាំរងខមមិនលេខ321ហើយពណ៌សំណាមពណ៌បៃតងអង់គ្លេសហៅពណ៌ Green បាទពណ៌ Green ពណ៌បៃតងហ្នឹងគឺល្អប្រសើរមានលៀបមានជ័យសុខសบายសុខចម្រើនហើយបន្ទាប់ពីរងចូលដល់មសាញ់បន្ទាប់ពីរងចូលដល់មសាញ់ណាបាទបន្ទាប់ពីរងចូលដល់មសាញ់លោកអ្នកដែលកើតនៅឆ្នាំមសាញ់រាសីមធ្យមសម្រាប់ស្អែកហ្នឹងគឺមធ្យមលេខសំណាង429ពណ៌សំណាងពណ៌ទឹកមាសកូនចៅដែលកើតនៅឆ្នាំមសាញ់សូមខមមិនលេខ429ពណ៌សំណាងពណ៌ទឹកមាសរាសីមធ្យមម្ដងទៀតលោកអ្នកដែលកើតឆ្នាំមសាញ់សូមខមមិនលេខសំណាង429ពណ៌សំណាងពណ៌ទឹកមាសការងាររកស៊ីលក់ដូរជំនួញជួញប្រែនៅថ្ងៃស្អែកនេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមសាញ់គឺធម្មតាលុយចូលធម្មតាអីធម្មតាអត់មានខាតបង់អត់មានរាំងស្ទះអត់មានស្មុគស្មាញអីទេហើយបើនិយាយពីការធ្វើដំណើរទៅចិត្តទៅឆ្ងាយអីជួបសុខភាពណាធ្វើដំណើរទៅណាក៏អត់អីដែរអត់មានបែកកង់ឡានអត់មានគ្រោះថ្នាក់អត់មានប៉ះអត់មានពៀអត់មានអីទេគឺអញ្ជើញធ្វើដំណើរទៅដោយរលូនណាបាទទៅកិច្ចេះទិញកលានផ្ញើគ្រូមហាជុំទៅបាត់ដំបងទិញណែមផ្ញើគ្រូមហាជុំផងទៅកំពង់ធំទិញបបផ្ញើគ្រូមហាជុំផងទៅកំពង់ចាមខាងបោះខ្នោចចការលើស្ពឺស្រែវាលស្ទឹងត្រង់បែកលុងបឹងកេតទិញតរ៉េនផ្ញើគ្រូមហាជុំផងកុំទិញច្រើនទិញតែមួយមួយបានហើយអាហ្នឹងហូបច្រើនធាត់ទៅកំពង់សោមទិញគ្រឿងសមុទ្រទៅកពតទិញគ្រឿងសមុទ្រដែរអញ្ចឹងទិញគ្រឿងសមុទ្រហ្នឹងទិញមកទិញក្តាមណាមិនមែនទិញអំបិលយកមកទេណាបាទខ្ញុំហងៃខ្ញុំហូបសាបទេអញ្ចឹងអំបិលបបោហើយបាទនិយាយលេងទេណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់នឹងប្រយ័ត្នប្រយ័ត្នបាទរឿងធ្វើដំណើរទៅណាទៅណីអីគេមិនថាអីទេស្អីស្អីកិច្ចការងារលក់ដូររកស៊ីអីក៏គេមិនថាអីដែរសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់នឹងប៉ុន្តែអីម្យ៉ាងអីរឿងសុខភាពអីរឿងសុខភាពណាបាទរឿងសុខភាពសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់នៅថ្ងៃស្អែកនឹងជើងលេខបានបញ្ជាក់ថាប្រយ័ត្នក្រិចប្រយ័ត្នធ្លោះប្រយ័ត្នក្រិចប្រយ័ត្នធ្លោះណាសុខភាពបបដាសាយអីឈឺអីអត់មានទេប៉ុន្តែប្រយ័ត្នក្រិចធ្លោះអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ប្រយ័ត្នរឿងក្រិចធ្លោះឲ្យមែនតើប្រយ័ត្នដើរដើរទៅកលាច់ប្រយ័ត្នដើរដើរទៅធ្លោះប្រយ័ត្នចុះដើរអីទៅធ្វើឲ្យពិបាកណាស់បាក់ដៃបាក់ជើងពាក់ព័ន្ធជាមួយជំងឺឆ្អឹងនៅថ្ងៃស្អែកនឹងឆ្នាំម្សាញ់ប្រយ័ត្នរឿងក្រិចរឿងធ្លោះនឹងណាប្រយ័ត្នដាក់កៅអីចំទើតឡើងប្រយ័ត្នដើរទៅលះលះហាញអីកលាច់ជើងកលាច់ដៃដួលអានឹងខ្ញុំគ្រូមហាជុំខ្ញុំមិនទទួលខុសត្រូវទេពួកព្រោះខ្ញុំបានជម្រាបហើយថាប្រយ័ត្នជំងឺឆ្អឹងធ្លោះក្រិចណាបាទអញ្ចឹងលេខសំណាង429ពណ៌សំណាងពណ៌ទឹកមាសសម្រាប់កូនចៅកើតឆ្នាំម្សាញ់បន្ទាប់មកទៀតកូនចៅដែលកើតនៅឆ្នាំមមីបាទមមីលោកអ្នកដែលកើតឆ្នាំមមីរាសីសម្រាប់ថ្ងៃស្អែកកមិតជុំដែររាសីសម្រាប់ថ្ងៃស្អែកកមិតជុំដែរពណ៌សំណាងគឺពណ៌កៅគី
ពណ៌សំណាងពណ៌កៅគីអ្នកខ្លះគេហៅពណ៌អាចសេះអ្នកខ្លះគេហៅពណ៌កៅគីបាទគេហៅពណ៌ស្ពៃជ្រូកអីពណ៌ហ្នឹងឯងពណ៌កៅគីណាបងប្អូនដឹងឯងពណ៌កៅគីគឺកាគីអង់គ្លេសថាម៉េចកូនកូនណាចេះចេះអង់គ្លេសជួយប្រាប់ផងមើលកូនសាលាវុទ្ធីកៅហុលនៅអាមេរិកកូនជួយប្រាប់ពីពណ៌កាគីតិចមកបាទអញ្ចឹងឆ្នាំមមីរាសីមធ្យមលេខសំណាង369ពណ៌កាគីអញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមីខមមិនលេខ369ពណ៌សំណាងពណ៌កាគីថ្ងៃស្អែកនេះលោកអ្នកដែលអញ្ជើញទៅធ្វើការងាររកស៊ីលក់ដូរចំនួនជួញដូរអីគឺគេហៅថារលូនអត់មានអីទេលក់ដូរដាច់រកស៊ីមានបានសុខសប្បាយសុខភាពក៏ល្អដែរអត់មានបញ្ហាអីទេប៉ុន្តែកុំឲ្យដើរផ្លូវឆ្ងាយនៅថ្ងៃស្អែកថ្ងៃស្អែកលោកអ្នកកើតឆ្នាំមមីគឺសូមកុំដើរឆ្ងាយអត់ឲ្យដើរឆ្ងាយទេផ្លូវឆ្ងាយគួរកុំដើរបើផ្លូវចិត្តអានឹងគ្រាន់តែថាទៅធ្វើការទៅទិញម្ហូបជូនកូនទៅរៀនទៅហាត់ប្រានអានឹងទៅចោះប៉ុន្តែមិនមែនជិះសេះលេងដៃទេណាត្រូវតែប្រយ័ត្នប្រយែងត្រូវតែប្រយ័ត្នប្រយែងដូចគ្នាត្រូវតែប្រយ័ត្នប្រយែងដូចគ្នាណាបាទត្រូវតែប្រយ័ត្នប្រយែងដូចគ្នាអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមីហ្នឹងស្អែកគឺអត់មានបញ្ហាអីទេប៉ុន្តែកុំឲ្យដើរផ្លូវឆ្ងាយបើដើរឆ្ងាយគួរផ្អាកសិនទៅគួរលើកពេលលើកវេលាឃើញលោកដើរទៅវាមិនបានជួបគ្នាវាទៅមានបញ្ហាធ្វើឲ្យយើងខាតបង់ណាចាំប្រពន្ធនឹងស្អែកកុំដើរឆ្ងាយអញ្ចឹងដើម្បីសុខសប្បាយដើម្បីមានលៀបជ័យពាក់អាវពណ៌កាគីទៅអង់គ្លេសគេហៅ Dark Green បៃតងចាស់លេខសំណាង369អញ្ចឹងណាបងប្អូនណាបាទជូនពរឲ្យមានលៀបមានជ័យជូនពរឲ្យហេងហេងជូនពរឲ្យសុខសប្បាយលោកគ្រូឆ្នាំវោករាសីស្អែកស្អីគេអីលោកអើយលោកកូនឯងកូនមកនៅចិត្តនឹងចាប់ថើបមកខ្សើតទេនេះអញខឹងតើអាមនុស្សពងទាយកោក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 ដល់ឆ្នាំមមីហើយទ្រាំមួយម៉ែទ្រាំវើកវាដល់ហើយហើយចាំបាច់មកសួរធ្វើអីទៀតរងចាំបន្តិចទៅបើគ្នាទាយដល់ឆ្នាំមមីហើយមមីចប់ចូលមួយម៉ែចូលវើកហើយចាំបាច់សួរធ្វើអីយើងចេះរងចាំមើលទៅកូនសួរអញ្ចឹងនឹងធ្វើឲ្យខ្ញុំនឹងវាផ្ទះចិត្តផ្ទះសាដែរកុំសួរគេមានការចាប់លេខមានតាមលេខរៀងគេតម្រង់ជួរហើយកូនឯងសួរធ្វើអីកូនឯងស្ដាប់មើលទៅដល់មមីហើយវាគង់ទៅដល់ទេវើកនោះបាទកុំសួរឲ្យសោះសួរសួរក៏មិនអាចរំលងដែរអញ្ចឹងបើគេទាយដល់ឆ្នាំមមីកូនឯងសួរវើកឲ្យខ្ញុំទៅទាយដល់វើកទៅហើយដល់ពេលដែលកូនឯងចង់សួរឆ្លើយខ្ញុំទៅទាយឆ្លើយអញ្ចឹងទៅហើយអញ្ចឹងមកជីវិតនឹងទាយគ្មានចប់ទេរត់ត្លិចរត់តកើតរត់ទៅជើងរត់ទៅត្បូងអញ្ចឹងហើយបើខ្ញុំទាយដល់ឆ្នាំមមីហើយគ្រាន់តែថារងចាំបន្តិចទៅមមីហើយម៉ែម៉ែហើយវើកហើយស្ដាប់ទៅដឹងហើយចាំបាច់មកសួរខ្ញុំធ្វើអីទៀតហើយខ្ញុំធ្វើមិនឃើញខ្ញុំមិនមែនឃើញទេដែលមកសួរខ្ញុំនេះលោកគ្រូឆ្នាំវើកនេះសួរតដែលសួរឲ្យមកខមមិនថាខ្ញុំអក្រក់ទៀតគ្រាន់តែសួរមិនឆ្លើយខ្ញុំឆ្លើយស្អីមកខ្ញុំគង់តែឆ្លើយតដែលហ្នឹងដោយបងប្អូនទៅតម្រងជួរទិញអីគេអញ្ចឹងបងប្អូនឯងបើគេនោះដល់មុនគេចូលទៅមុនហើយយើងនៅក្រោយយើងចាំក្រោយយើងមានវប្បធម៌ចេះតម្រងជួរណាបាទខ្ញុំទៅទិញអីវ៉ាន់ខ្ញុំតម្រងជួរគិតលុយនៅតាមផ្សារទំនើបគឺគេគិតលុយវែងណាដូចនៅម៉ាក្រូហ្នឹងស្រាប់តែយាយហ្នឹងមិនមែនទេសុំទោសណា
ម្នាក់នឹងកុំប្រើពាក្យយាយនឹងអាក្រក់ស្ដាប់ម្នាក់នឹងនឹងគាត់សស្រាក់សស្លើតមកពីណាវែកខ្ញុំទៅមុខខ្ញុំបាត់អាមកក្រោយខ្ញុំសោះហើយខ្ញុំមិនមែនមនុស្សនេះទេខ្ញុំមិនមែនលះបង់ទេខ្ញុំមិនទាន់ខ្ញុំនៅបឋុជជនណាខ្ញុំមិនមែនលោកសង្ឃណាខ្ញុំថាម៉េចលោកស្រីលោកស្រីកុំទម្លាប់អាក្រក់ណាមកក្រោយគេកុំមកបញ្ញាតមកមុនគេចេះតម្ងជួអញ្ជើញទៅក្រោយវិញឲ្យលឿនខ្ញុំស្ដីឲ្យអញ្ចឹងខ្ញុំបញ្ញាប់ខ្ញុំក៏បញ្ញាប់ដែរបញ្ញាប់ដូចគ្នាទេលោកស្រីអញ្ចឹងលោកស្រីមកក្រោយទៅក្រោយយើងឲ្យមានអាវត្តធម៌បែបហ្នឹងឯងមិនអាងខ្លួនឯងនឹងអ្នកមានអ្នកអីហើយចង់មកមុនគេអត់ទេណាគឺត្រូវតម្ងជួគ្នាទៅមកមុនចូលមុនមកក្រោយចូលក្រោយទៅគេឆ្នាំមុនដល់មុនទៅយើងឆ្នាំក្រោយដល់ក្រោយទៅហេតុដូចម្ដេចបានមកបញ្ជាខ្ញុំថាគ្រាន់តែសួរក៏មិនឆ្លើយទាយឆ្នាំវោកមួយមកអញ្ចឹងនេះគ្រូមហាជុំនេះកំពុងតែទាយតើមិនអត់ទាយណាគ្រាន់វាមិនទាន់ដល់វាដល់លេខរៀងហើយឥឡូវបើកូនថាអញ្ចឹងធ្វើឲ្យខ្ញុំនឹងនិយាយពាក្យជ្រុលជ្រួសទៅទី1កើតសេចក្តីខឹងទី2វាយឺតបើកូនឯងកុំថាអញ្ចឹងខ្ញុំមើលដល់បាត់ហើយវោកនឹងនោះខ្ញុំគង់តែមើលទេឥឡូវថាអញ្ចឹងខ្ញុំខឹងខ្ញុំថាមួយម៉ាត់ទៅឥឡូវចូលដល់វោកយឺតអញ្ចឹងទៅបើអាពាក្យដែលខ្ញុំនិយាយរៀបរាប់រាយរាប់សេចក្តីហ្នឹងវាដល់បាត់ហើយវោកហ្នឹងឥឡូវហិតពេញកាលាមួយសិនអាគ្នានិយាយកោកកោមួយម៉ោងជាងឡើងស្អកកោហើយហ្នឹងណាអត់ចេះចាំឈៀតសួរមកទៀតអត់អាណិតគ្នាអ្នកមើលទេខឹងហើយវៃកូនចៅខឹងអត់នេះកូនចៅឆ្លើយមើលខឹងអត់បើកូនចៅខឹងអត់ឬមួយក៏គ្រូមហាជុំអ្នកខឹងម្នាក់ឯងបាក់អីបបាក់លោកអីលោកឈប់ឡាយឈប់អីលើហើយអើយកូនចៅអីកូនចៅធ្វើគ្រូសម្រាប់តែខុសទាយឲ្យគេត្រូវគេមិនសរសើរគេថាអូចៃដន់អាហើយបើទាយឲ្យគេខុសហ្នឹងអូវាឌៀលឯងគ្រូទាយគ្មានត្រូវអីទេអញ្ចឹងជួយឲ្យគេជួលផ្ទះដាច់ផ្ទះនឹងតម្លៃថ្លៃមួយខែ6000ដុល្លារជួលមិនដាច់មកពឹងខ្ញុំគ្រូមហាជុំឲ្យជួលផ្ទះនឹងឲ្យដាច់ខ្ញុំថាខ្ញុំនឹងជួយឲ្យអ្នកឯងជួលផ្ទះនឹងដាច់អ្នកឯងបន់ព្រះទៅពេលដែលជួលដាច់អ្នកឯងត្រូវយកដង្វាយមកថ្វាយព្រះអង្គតាមអ្វីដែលអ្នកឯងសន្យាជាមួយព្រះលេងគេចេញមកគេបន់ឮថាលោកគ្រូបើសិនជាលោកគ្រូជួយឲ្យខ្ញុំជួលផ្ទះវិឡានឹងបានដាច់ខ្ញុំនឹងឲ្យលោកគ្រូមួយខែនៃចំនួនផ្ទះជួលនិយាយបងមួយព្រះចឹងថាកាលណាជួលផ្ទះនឹងដាច់គឺនឹងឲ្យលុយមួយខែមកឲ្យខ្ញុំថ្វាយខ្ញុំអញ្ចឹងខ្ញុំក៏សន្យាខ្ញុំមិនសន្យាខ្ញុំជួយផ្លូវក្នុងគេជួយស្រាប់តែបានមួយអាទិត្យក្រោយផ្ទះនឹងគឺត្រូវមានចិនគេមកជួលមែនថៅកែចិនគេមកជួលក្នុងតម្លៃ6000នឹងមែនអញ្ចឹងខែដំបូងគឺត្រូវយក6000ដុល្លារហ្នឹងមកថ្វាយព្រះអង្គបន្ទាប់ពីចុះកិច្ចសន្យាហើយគេទៅពិភាក្សាជាមួយប្តីគេថាណែផ្ទះយើងបានគ្រូមហាជុំទេជួយឥឡូវហ្នឹងសន្យាប្រគេនលោកគ្រូ6000អញ្ចឹងត្រូវយកបច្ច័យហ្នឹងទៅប្រគេនលោកគ្រូហើយប្តីគេថាហូអញជឿទេគ្រូវារឿងចៃដន្យទេវាមិនអាគ្រូនឹងជួយបានទេមកពីវិចៃដន្យមានគេជួយទេគេជួលទេចឹងអញមិនអោយគេណាត់មកគេណាត់ចុះគេចុះកុងត្រាហើយថ្ងៃ30ថ្ងៃ31ត្រូវប្រគល់លុយឲ្យគេប
ព្រលឹមឡើងថ្ងៃសៅរ៍មួយគេទេលហ្វូនឌឹងគេថាគេឈប់ជួលហើយគេទៅជួលកន្លែងថ្មីបើពេលអញ្ចឹងបានមកសារភាពលោកគ្រូអើយលោកគ្រូខ្ញុំលោពេកគេជួលហើយប៉ុន្តែមុនសារភាព6ខែ6ខែដាក់ជួលផ្ទះនឹងកុំថាឡើយមនុស្សតែឆ្កែវាមិនព្រុសផងវាអត់ជួលបើអញ្ចឹងទៅបានមកសារភាពថាលោកគ្រូឲ្យជួយបន់ព្រះអង្គផងឲ្យព្រះអង្គនឹងជួយលើកលែងទោសកាលមុននឹងបានល្មើសថាជួលនឹងឲ្យថ្វាយព្រះអង្គ6,000មួយខែហើយឥឡូវប្តីខ្ញុំថាមិនឲ្យថ្វាយទេវារឿងចៃដន្យកុំទៅជឿអាគ្រូហើយអញ្ចឹងខ្ញុំក៏ជឿប្តីខ្ញុំទៅខ្ញុំក៏មិនបានថ្វាយមិនបានអីចឹងទៅគ្រាន់តែថាអញ្ចឹងល្ងាចស្អែកដល់គេរំសាយគេ cancel កុងត្រាបាត់ឥឡូវលោកគ្រូជួយខ្ញុំជេថាមកមានលំបលយកខ្លួនឯងក្បត់សបញ្ញញាក់ខ្លួនឯងឲ្យមកឲ្យខ្ញុំនឹងជួយអ្នកឯងទៀតខ្ញុំនឹងស្អីកញ្ចាស់តណ្ហាបាច់ថ្លៃអីនោះចាំតែជួយអ្នកឯងខ្ញុំជួយទេធ្វើមិនធ្វើទៅទៅរកគ្រូណាហើយទៅឈប់មករកខ្ញុំទៀតខ្ញុំនិយាយចឹងហ្មងខ្ញុំខឹងបាទមិនបោកខ្ញុំទេណាខ្ញុំមិនទៅលោភលន់ចង់បានអីរបស់គេទេប៉ុន្តែបោកព្រះបោកទស្សបារមីដែលគេតាមថែរក្សាខ្ញុំបាទព្រះអង្គលោកឃើញលោកខឹងគេមកជួលហើយចោះកុងត្រាហើយស្អែកគេឲ្យលុយគេ cancel ចោលវិញដោយសារអីដោយសារយើងមានសេចក្តីលោភយើងមានសេចក្តីប្រមាថយើងសន្យាថ្វាយព្រះអង្គថាម៉េចដល់ពេលយើងបានហើយយើងអត់ថ្វាយយើងទៅកលាច់ពាកកលាច់សំដីអានឹងឃើញឯងរឿងនឹងអញ្ចឹងបងប្អូនណាកុំឲ្យគេថាពេលដែលស្លន់បន់តម្រីដល់ពេលបានជោគជ័យយកពងមន់ទៅថ្វាយណាខ្ញុំសូមជំរាបរឿងនឹងឲ្យច្បាស់ប្រយ័ត្នបាទប្រយ័ត្នអ្នកដែលតនីអះអាងបំស្រំនឹងគឺប្រកែកស័ក្តិសិទ្ធិដល់ពេលដែលបានសម្រេចហើយចាប់ផ្ដើមនឿយណាយអត់យកស្អីមកថ្វាយទេអ្នកខ្លះបំសុំឲ្យប្តីឡើងបុណ្យសក្តិៈទូនេតិដាក់ឯកសារទៅគេអត់សញ្ញេមកបំខ្ញុំថាអូខេខ្ញុំនឹងចូលធ្វើអ្នកឯងឲ្យបានខ្ញុំសន្យាទៀតកំឡុងខែ6ខែ5ប្តីអ្នកឯងនឹងឡើងបុណ្យសក្តិហ្នឹងហើយឥឡូវខ្ញុំចាំមើលណាឡើងបុណ្យសក្តិហ្នឹងចង់មួយឆ្នាំហើយអត់មាននឹកឃើញមកលាបំណន់ព្រះទេហើយតិចថាខ្ញុំនឹងអង្គុយស្បាយអង្គុយសំណោះនឹងចង់បានតនិបអ្នកឯងតិចតួចយកមកថ្វាយលាមាត់លាកជាមួយព្រះអង្គអត់ទេប៉ុន្តែខ្ញុំអាណិតខ្ញុំថាចាំមើលតិចទៀតប្តីអ្នកឯងត្រូវគេដកចោលដូចស្ពៃអញ្ចឹងព្រោះអ្នកឯងបានរឿងនឹងមកបានដោយសារព្រះអង្គអ្នកខំជួយដល់ពេលអ្នកឯងល្មើសព្រះអង្គមិនយូរទេអ្នកឯងនឹងត្រូវគេដកវិញហើយខ្ញុំផ្ដាំនៅក្នុងឡាយនឹងហ្មងបាទចឹងអ្នកណាមានខ្លួនអ្នកណាដឹងក៏ដឹងអ្នកណាមិនដឹងក៏ហិតទៅខ្វះទេអ្នកបំសុំបានផ្ទះណាទិញផ្ទះអត់បានខ្ចីធនាគារអត់បានធនាគារគេអត់អព្រូមកសុំព្រះអង្គជួយសុំព្រះអង្គជួយធនាគារគេអព្រូទិញផ្ទះបានអត់មានយកស្អីមកថ្វាយទេអញ្ចឹងបានខ្ញុំថាអ្នកដែលបំព្រះអ្នកដែលបំប្រណន់ព្រះអង្គគឺទិញបានភ្លាមយកមកថ្វាយភ្លាមកុំទុកតែទុកដឹងថាណាយហើយតែណាយហើយអត់យកមកទេតែអត់យកមកទេវានឹងវិនិច្ឆ័យសាបងទៅវិញណាបាទហើយបើអញ្ចឹងទេតាមសមាជីវោខ្លួនឯងទៅកុំមកបែបបំកុំមកបំព្រោះបំហើយអត់មកលៀបំណំដដែលហ្នឹងអញ្ចឹងណាបាទកុំណាកុំប្រាប់ឲ្យហើយរឿងបំណំយើងភ្លេចប៉ុន្តែព្រះអង្គអត់ភ្លេចទេហើយគេជួយយើងតែម្ដងទេបោកព្រះបោកបានតែម្ដងទេលើកទី2គេឈប់ជួយហើយហើយអារឿងដែលគេជួយគេខឹងគេកំចាត់វិញក៏បានដែរអញ្ចឹងណាបាទខ្ញុំប្រាប់ត្រង់កូនចៅណាជឿមិនជឿទេហើយទៅហើយបើអ្នកដែលជាប់បំណន់ហើយគឺ
រូតរះទៅមិនមែនបំតកន្លែងខ្ញុំទេកន្លែងណាក៏ដោយអ្នកឯងទៅបំកន្លែងណាក៏ដោយប្រញាប់ទៅលាបំណន់គេវិញប្រយ័ត្នឈួតប្រយ័ត្នខាតបងប្រយ័ត្នរលំរលាយប្រាប់ហើយប្រាប់ទៀតអញ្ចឹងណាបាទប្រយ័ត្នរលំរលាយប្រយ័ត្នខាតបងប្រាប់ហើយប្រាប់ទៀតកុំខឹងបាទខឹងកុំខឹងទៅគ្រាន់តែប្រាប់រឿងអ្នកលាបំណន់អ្នកបំអ្នកប្រកែបំអញ្ចឹងបានខ្ញុំប្រាប់កុំមាត់ល្អិលពេកទៅណាបំនឹងទៅកន្លែងណាបំនឹងដល់តាខ្មៅបំលោកតាពញាខ្មៅដល់ពេជ្រនិលបំលោកជំទាវម៉ៅដល់ណាបំនឹងដល់សៀមរាបបំនឹងបំឯងបំគ្រប់កន្លែងដល់ពេលបំហើយអីហើយបានផលអត់ដឹងសងណាសោះគេជាពាក់មាត់គ្រប់គ្នាអត់ទៅសងហើយរោស៊ីពីមានក្រមានក្រជាថាលោកគ្រូហេតុអីបានខ្ញុំចេះទៅក្ររោស៊ីមិនសល់លុយមកពីអ្នកឯងវាប្រកែបំប្រកែបំពេកឲ្យទៅឃើញកន្លែងណាស័ក្តិសិទ្ធនិយាយពីសុំឲ្យអូមាត់ជីបអូចជីបអូចសុំឲ្យប្តីខ្ញុំឡើងធំសុំឲ្យកូនខ្ញុំប្រឡងជាប់សុំឲ្យកូនខ្ញុំបានទៅអាមេរិកសុំឲ្យខ្ញុំបានចៅប្រុសសុំអូឡើងរាប់ម៉ោងដល់ពេលសុំឲ្យអីហើយបានដោយបំងមែនអត់ដឹងបំកន្លែងណាខ្លះអត់បានទៅសងលាមាត់លាកគេសោះប្តីឡើងបុណ្យស័កមែនព្រងជួយមែនឡើងបានទៅពីអតិថិគេដកក្បាលចោលបាត់ដោយសារអីបាយសាយើងបំនេះយើងអត់លាអញ្ចឹងបានខ្ញុំផ្ដាំកូនចៅខ្ញុំទាំងអស់ខ្ញុំថាណែកុំមករឿងបំណាគេស័ក្តិសិទ្ធណាកុំទៅដល់កាចេះបំពនាងកំពុំឈូកដល់បាត់ដងបំលោកតាដំបងកញ្ញុំដល់ពោស័តបំលោកតាឃ្លៀងមឿងដល់ពហិសួរបំព្រះអង្គពោផ្ទៃដល់បំចោះបំឡើងឲ្យអត់សងគេវិញប្រយ័ត្នប្រយ័ត្នណាបាទប្រយ័ត្នកុំមកប្រយ័ត្នហើយប្រយ័ត្នទៀតដាស់ទឿនសម្រាប់អ្នកដែលជាប់បំណន់បាទប្រយ័ត្នដេកគិតយកនឹងបំណាខ្លះអីណាខ្លះបាទបំណាខ្លះអីណាខ្លះទៅលាបំណន់ទៅកុំຕົកណាបាទកុំຕົកប្រយ័ត្នតាឥឡូវនេះកុំនិយាយច្រើនបើវឹកថើគ្រូមហាជុំហ្នឹងឯងហ្នឹងវាមក20អញ្ញហើយវាឲ្យអញ្ញហ្នឹងទៅលាបំណន់កន្លែងវាអត់ទេលាមលាទេហិចទៅព្រះអង្គហើយមែនរស់ដោយសារបំណន់កូនចៅនឹងទេរងឯងមានផ្ទះជួលមានផ្ទះជួលសំទោសគេនៅពេញបន្ទប់មួយខែក៏រកបាន1000ដុល្លារគ្រាន់ចាយដែរមែនមកចង់ស៊ីបំណន់នឹងទេមានផ្ទះជួលតែតនោះបាទមែនអួតទេណាផ្ទះជួលនឹងតិចថាគ្រូមហាជុំនឹងបានលុយពីទូទាយនឹងយកទៅធ្វើផ្ទះជួលធ្វើសៃថៃអ្នកមានអីអត់ទេធ្វើសៃថៃមិនកើតទេលោកឯងមួយខែបាន1000នោះគ្រាន់យកមកចាយធ្វើបុណ្យបានដែរងាប់អើយខ្ញុំមិនខ្វល់អីចាក់សាំងឡានកូនសិស្សខ្ញុំឲ្យការសាំងមួយខែ200លីត្រយកទៅចាក់ដល់ចាក់មិនអស់ផង200លីត្រខ្ញុំជីកទៅណាខ្ញុំជីកទៅនៅក្នុងពេញហ្នឹងតិចហ្នឹងអត់អស់ទេបាយទឹកកូនចៅខ្ញុំនៅហាងអូឡាំពិកគេដឹកយកមកឲ្យស៊ីដល់ផ្ទះហើយអញ្ចឹងមួយខែ1000ពីផ្ទះជួលខ្ញុំក៏ខ្ញុំស៊ីមិនអស់ទេអញ្ចឹងបងប្អូនកុំថាអូគ្រូមហាជុំហ្នឹងបានលុយពីធ្វើគ្រូទាយនឹងយកទៅធ្វើផ្ទះធ្វើអីមានផ្ទះជួលអីអត់ទេណាខ្ញុំប្រាប់លុយកម្លាំងញើសឈាមខ្ញុំទាំងដុំខ្ញុំប្រឹងរកស៊ីណាខ្ញុំធ្វើគ្រូផងខ្ញុំប្រឹងធ្វើការរកស៊ីផងខ្ញុំមានប្រាក់ខែរបស់ខ្ញុំខ្ញុំសំលុយនឹងទៅទិញដីតាំងពីដីថោករហូតដល់ដីថ្លៃលក់បានចំណេញយកទៅធ្វើផ្ទះជួលនោះដើម្បីចិញ្ចឹមជីវិតដល់ពេលចាស់ទៅបាទតិចថាខ្ញុំនឹងអត់មានរកស៊ីអីណាខ្ញុំមានមុខរបររកស៊ីខ្ញុំដែរប៉ុន្តែខ្ញុំមិនមែនទៅធ្វើអ្នកជំនួញជួយដូរអីទេគ្រាន់តែខ្ញុំជាមានផ្ទះជួលមានអីដីអីបន្តិចបន្តួចគ្រាន់ទុកទៅប៉ុណ្្នឹងទេបាទប្រាប់ត្រង់បើខ្លួនខ្ញុំមួយមួយជាតិខ្ញុំចាយមិនអស់ទេ
បើចៃដូចរាល់ថ្ងៃនេះហ៎បាទអញ្ចឹងប្រាប់ឲ្យហើយណាកុំវាយតម្លៃណាបាទតាស់ឥឡូវហ្នឹងគឺសុំបន្តទៀតសុំបន្តទៀតបងប្អូនណាបាទឆ្នាំមកម៉ែឆ្នាំមកម៉ែរាសីឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកលេខសំណាងគឺលេខ264ពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំមកម៉ែលេខសំណាង264ពណ៌សំណាងពណ៌សអញ្ចឹងកូនចៅណាដែលកើតឆ្នាំមកម៉ែខមមិនលេខ264ពណ៌សំណាងគឺពណ៌សណាបាទរាសីឡើងខ្ពស់តដែតសម្រាប់កូនចៅដែលកើតឆ្នាំមកម៉ែអញ្ចឹងថ្ងៃស្អែកនេះបើកភ្នែកមកពេលណាលុយចូលពេលហ្នឹងបាទកើតបើកភ្នែកមកពេលណាលុយហូរចូលមកពេលហ្នឹងគឺជោគជ័យគឺរីកចម្រើនគឺកាក់កបធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនធ្វើអីក៏កាក់កបដែរស្អែកគ្រប់រឿងគ្រប់យ៉ាងទាំងអស់អ្នកកើតឆ្នាំមកម៉ែគឺល្អគឺជោគជ័យបាទទៅធ្វើការទីលិចទីកើតទីជើងទីត្បូងអីក៏ល្អធ្វើអីក៏កាក់កបធ្វើអីក៏រីករាយដែរចម្រើនរុងរឿងសុខសប្បាយសំណាងល្អអត់មានបញ្ហាអីទេបាទអញ្ចឹងធ្វើអីក៏ល្អដែរណាស្អែកហ្នឹងលោកអ្នកដែលកើតឆ្នាំមួយម៉ែហ្នឹងលេខសំណាង264ពណ៌សំណាងគឺពណ៌សហ្នឹងគឺកាក់កបណាស់រីកចម្រើនណាស់ស្អែកអត់មានអីដែលកើតទុកអត់មានអីដែលមិនសុបាយចិត្តអត់មានអីដែលមិនរីករាយទេសម្រាប់កូនចៅដែលកើតនៅឆ្នាំមួយម៉ែអញ្ចឹងមួយម៉ែរាសីឡើងរោគស៊ីធូមួយម៉ែទៅណាក៏កាក់កបមួយម៉ែទៅណាក៏កាក់កបដែរស្អែកនឹងមានលុយមានលៀបមានជ័យបានសុខបានចម្រើនចាប់តាំងពីស្អែកនឹងទៅអញ្ចឹងសូមជូនពរជូនជ័យសិរីសួស្តីសុភមង្គលជូនដល់បងប្អូនកូនក្មួយទាំងអស់គ្រប់គ្នាដែលកើតនៅឆ្នាំមួយម៉ែសូមឲ្យបងប្អូនខមមិនលេខសំណាងទៅ264ស្អែកពាក់អាវពណ៌វាយគឺពណ៌សយកលៀបយកសំណាងយកហេងទាំងអស់គ្នាណាបាទអញ្ចឹងសូមបងប្អូនទាំងអស់សុខសប្បាយរីករាយជាពិសេសអ្នកកើតឆ្នាំមួយម៉ែលេខសំណាង264ជូនពរជោគជ័យរីកចម្រើនទាំងអស់គ្នាណាបាទអញ្ចឹងបន្តមកទៀតចូលមកដល់ឆ្នាំវើកឆ្នាំវោករាសីមធ្យមលេខសំណាង859ពណ៌សំណាងពណ៌លឿងកូនចៅដែលកើតឆ្នាំវោកសូមខមមិនលេខសំណាងគឺលេខ859ពណ៌សំណាងពណ៌លឿងបាទពណ៌សំណាងពណ៌លឿងណាស្អែកអញ្ចឹងលោកអ្នកដែលកើតឆ្នាំវោកគឺលេខសំណាងលេខ6លេខ859ពណ៌សំណាងពណ៌លឿងនៅថ្ងៃស្អែកឆ្នាំវោកត្រូវប្រយ័ត្នប្រយ័ត្នទប់អារម្មណ៍ខ្លួនឯងឲ្យបានអង់គ្លេសគេឲ្យ count អារម្មណ៍ខ្លួនឯងឲ្យជាប់ពីព្រោះស្អែកនឹងលោកអ្នកនឹងជួបរឿងក្តៅក្រហាយនឹងជួបរឿងក្តៅក្រហាយនៅក្នុងចិត្តអញ្ចឹងបើសិនជាមានគេនាំរឿងនាំហេតុដាក់ខ្លួនយើងទប់អារម្មណ៍ទប់ចិត្តឲ្យបានកុំឲ្យក្តៅចិត្តកុំឲ្យក្តៅក្រហាយកុំឲ្យកើតទុកកុំឲ្យពិបាកចឹងថ្ងៃស្អែកនេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវើកសូមលោកអ្នកទប់ចិត្តទប់អារម្មណ៍ពីព្រោះលេខស្អែកនឹងគេថាលោកអ្នកនឹងក្តៅចិត្តហ៎នឹងក្តៅចិត្តនឹងក្តៅក្រហាយចឹងយើងទប់អារម្មណ៍តែខឹងខុសហើយកុំសម្រាប់ចិត្តពេលខឹងខឹងខុសខឹងខាតចឹងខឹងខុសខឹងខាត
គឺมันល្អទេចឹងលោកអ្នកដែលកើតឆ្នាំវោកនឹងស្អែកត្រូវខឹងច្រើនក្តៅក្រហាយច្រើនហើយបើគេមកចាក់គូតយើងឲ្យខឹងយើងកុំខឹងណាតែខឹងវាមានវិបត្តិ3យ៉ាងវិបត្តិទី1គឺវិបត្តិខ្លួនឯងឯងវាក្តៅចិត្តបេះដូងលោតញាប់តាវិបត្តិទី2កាលណាខឹងឲ្យគ្មានគិតអូស៊ីអីទេធ្វើអីក៏ធ្វើមិនទៅមុខដែរទី3កាលណាខឹងគេមើលមកឃើញយើងវាអាក្រក់គេថាងាប់ហើយឆេវឆាវណាស់នាងនេះឆេវឆាវណាស់កូននេះអើអញ្ចឹងកុំខឹងណាឆេវឆាវណាស់លោកគ្រូនេះអើអញ្ចឹងស្អែកកុំខឹងអញ្ចឹងកូនចៅដែលកើតឆ្នាំវើគឺសូមខមមិនលេខ859ពាក់អាវពណ៌លឿងហេងពេញមួយថ្ងៃប៉ុន្តែកុំឲ្យខឹងកុំឲ្យខឹងកុំឲ្យខឹងណាបាទបន្តមកទៀតខ្ញុំសូមទូទាយជូនជាបន្តដល់កូនចៅដែលកើតឆ្នាំវោកដដែលកុំភ្លេចខមមិនលេខសំណាងគឺលេខ859បន្ទាប់ពីវោកចូលដល់រការាសីឡើងខ្ពស់ត្រដែតលេខសំណាង611ពណ៌សំណាងគឺពណ៌ប្រផេះប្រផេះណាស់ស្អែកនឹងលោកអ្នកដែលកើតឆ្នាំរកាពាក់អាវពណ៌ប្រផេះបាទពណ៌ប្រផេះគឺជាពណ៌លៀបពណ៌ប្រផេះគឺជាពណ៌សំណាងកូនចៅដែលកើតឆ្នាំរកាសូមខមមិនលេខ611ហើយពណ៌សំណាងគឺពណ៌ប្រផេះណាបាទអញ្ចឹងកិច្ចការងារលក់ដូររកស៊ីជំនួញជួញដូរអីគឺយើងកកបល្អគ្រប់យ៉ាងថ្ងៃស្អែកការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺល្អណាស់សុខសប្បាយសំណាងល្អធ្វើដំណើរទីជិតទីឆ្ងាយក៏ល្អទៅណាក៏ជោគជ័យទៅណាក៏រីកចម្រើនទៅណាក៏ល្អដែរអញ្ចឹងថ្ងៃស្អែកអ្នកកើតឆ្នាំរកាគឺល្អគ្រប់យ៉ាងអញ្ចឹងបើចង់ល្អដូចអ្វីដែលលោកគ្រូនិយាយសូមខមមិនលេខសំណាងគឺលេខ611ពណ៌សំណាងគឺពណ៌ប្រផេះទៅបាទគឺលោកអ្នកនឹងល្អនឹងជោគជ័យវិញហើយបន្ទាប់មកពីឆ្នាំរកាចូលដល់ឆ្នាំចលោកអ្នកដែលកើតនៅឆ្នាំចឆ្នាំចលេខសំណាង338ពណ៌សំណាងគឺពណ៌ទឹកមាសរាសីមធ្យមលោកអ្នកដែលកើតឆ្នាំចពណ៌សំណាងទឹកមាសរាសីមធ្យម338គឺជាលេខលៀបលេខជ័យលេខសុខលេខចម្រើនអញ្ចឹងកូនចៅដែលកើតបាទកូនចៅដែលកើតនៅឆ្នាំចខមមិនលេខលៀបសំណាងគឺលេខ338ពណ៌សំណាងគឺពណ៌ទឹកមាសអង់គ្លេសគេហៅទៀសមឹកទឹកមាសនិយាយលេងណាពណ៌ Gold បាទអញ្ចឹងរាសីមធ្យមនៅថ្ងៃស្អែកនឹងសម្រាប់លោកអ្នកដែលកើតឆ្នាំចអញ្ចឹងឆ្នាំចថ្ងៃស្អែកត្រូវប្រយ័ត្នរឿងមួយបើនិយាយពីការងាររកស៊ីអីល្អធ្វើអីក៏កាក់កបធ្វើអីក៏ជោគជ័យប៉ុន្តែថ្ងៃស្អែកគេថាប្រយ័ត្នខាតបង់រឿងលុយកាក់ប្រយ័ត្នខាតបង់រឿងលុយកាក់ណាបាទពាក់ព័ន្ធជាមួយលុយកាក់គឺកូនចៅកើតឆ្នាំចត្រូវមានការប្រុងប្រយ័ត្នខ្ពស់កុំឲ្យខាតបង់ប្រយ័ត្នធ្វើអីមួយភ្លេចការពិចារណាប្រយ័ត្នធ្វើអីមួយភ្លេចការគិតគូរខាតបង់ណាខាតបង់ប្រយ័ត្នខាតអញ្ចឹងកុំខាតណាថ្ងៃស្អែកនឹងលោកអ្នកកើតឆ្នាំចសូមកុំឲ្យខាតបង់បើគេខ្ចីលុយកុំឲ្យឯសោះដាច់ខាតគ្មានសង្ឃឹមថានឹងបានទេហើយបើគេឲ្យធានាលុយក៏កុំធានាដែរប្រយ័ត្នគេថាអូណែឯងជួយធានាលុយឲ្យបន្តិចមកអញខ្ចីលុយធានាគា No way ហាមឲ្យគេខ្ចីហាមឲ្យគេធានាពីព្រោះថាវាមិនល្អទេច
ឹងកូនចៅដែលកើតនៅឆ្នាំចោត្រូវប្រយ័ត្នរឿងហ្នឹងអញ្ចឹងលេខសំណាងគឺលេខ338ពណ៌សំណាងពណ៌ទឹកមាសរាសីគឺមធ្យមអរគុណណាស់បាទអូអគ្គនាយកក្រុមហ៊ុនទេសចរឆៃផលចូលមកមើលដែរនេះកូនខ្ញុំបាទបងប្អូនណាចង់ធ្វើដំណើរកំសាន្តទៅស្រុកណាក៏ដោយចង់ទិញសម្បត្តិយន្តហោះដែលមានតម្លៃថោកឬមួយចង់ទិញកញ្ចប់ធัวទេសចរទៅតាមធัวណាបាទសេវាល្អតម្លៃសមរម្យតាក់ទងទៅក្រុមហ៊ុនឆៃផលទេសចរវាយ Facebook ទៅក្រុមហ៊ុនឆៃផលឈរដាក់ស្អាយញើផលលោទៅគឺទៅទិញទៅឆៃផលហ្នឹងគេលក់ថោកទេសម្បត្តិគេបាទខ្ញុំទៅថៃទៅអីខ្ញុំទិញតែឆៃផលទេក្រុមគ្រួសារខ្ញុំទៅបារាំងកាណាដាអាមេរិកអីទិញតែឆៃផលទេគេរៀបចំសេវីសឲ្យមកស្អាតឲ្យមកល្អបាទតាក់តងទិញទៅណាខាងក្រុមហ៊ុនឆៃផលហ្នឹងទីតាំងគេនៅអូឡាំពិកឥឡូវគេតាក់តងមិនទៅដល់អូឡាំពិកទេគេតាក់តងតាមតែអនឡាញហ្នឹងរឿងក្រុមហ៊ុនទេសចរនេះបាទចង់ទៅលេងវៀតណាមលេងចិនលេងអីហ្នឹងតាក់តងឆៃផលទៅបាទហើយតកែឆៃផលចេញដាក់លេខទូរស័ព្ទឲ្យគេផងគេលោកគេត្រូវការទិញសម្បត្តិយន្តហោះអីបាទអរគុណណាស់ណាបាទឥឡូវបន្តមកទៀតយើងដល់លោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំកុលរាសីសម្រាប់ថ្ងៃទី5ខែកក្កដាឆ្នាំ2023កុលគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ649ពណ៌សំណាងពណ៌ផ្ទៃមេឃបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ649ពណ៌សំណាងគឺពណ៌ផ្ទៃមេឃអញ្ចឹងលោកអ្នកកើតឆ្នាំកុលណាបាទសូមលោកអ្នកខមមិនលេខសំណាង649ពណ៌សំណាងពណ៌ផ្ទៃមេឃថ្ងៃស្អែកនេះលោកអ្នកកើតឆ្នាំកុលគឺលក់ដូរដាច់រកស៊ីមានបានតិចតិចុំសុខសប្បាយធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែនឹងសុវត្ថិភាពណាអត់មានបញ្ហាអីកើតឡើងទេគឺរលូនស្អែកនឹងកើបលុយមានលុយមានកាក់មានមាសមានប្រាក់ហូរចូលចម្រុងចម្រើនជោគជ័យរីករាយនៅថ្ងៃស្អែកនឹងណាអត់មានបញ្ហាអីដែលធ្វើឲ្យយើងរាំងស្ទះអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងកើតទុក្ខពិបាកអីទេណាលោកអ្នកកើតឆ្នាំកុលអញ្ចឹងថ្ងៃស្អែកនេះគឺរលូនហើយអញ្ចឹងខ្ញុំសូមជូនពរជូនជ័យឲ្យកូនចៅដែលកើតឆ្នាំកុលទាំងអស់សូមឲ្យជួបតែនឹងសំណាងល្អសេចក្តីសុខសេចក្តីចម្រើនកុំភ្លេចលេខសំណាងគឺលេខ649 649ពណ៌សំណាងពណ៌ផ្ទៃមេឃណាបាទអញ្ចឹងនៅរាត្រីនេះលោកគ្រូមហាជុំបានទស្សន៍ទាយនៅជោគជតារាសីជូនដល់កូនចៅដែលកើតនៅឆ្នាំទាំង12សម្រាប់ថ្ងៃស្អែកកូនចៅដែលតាមដានទស្សនាឲ្យកុំភ្លេចខមមិនលេខសំណាងពណ៌សំណាងដើម្បីយកទៅហេងមានលាភមានជ័យហើយបើសិនជាលោកគ្រូមហាជុំនិយាយទៅមានការលើសលួសខ្វះខាតប៉ះពាល់សតិអារម្មណ៍ណាស់ដោយប្រើពាក្យពេចន៍មិនគប្បីណាមួយទៅកាន់កូនចៅសូមការខន្តីអភ័យទោសលើកម្រាមដៃ10សូមអភ័យទោសពាក្យលោកអ្នកសូមជូនពរឲ្យលោកអ្នកជួបតែនឹងសំណាងល្អជួបតែនឹងជោគជ័យសិរីសួស្តីសុភមង្គលចាប់តាំងពីពេលនេះតទៅរស់នៅដោយសុខសាន្តរស់នៅដោយក្សេមក្សាន្តគឺហេងមានលាភមានជ័យគ្រូមហាជុំនៅក្នុងរាត្រីនេះសូមអរគុណសូមជូនពរឲ្យកូនចៅទាំងអស់ដេកលង់លក់សុបិនល្អ
ជួបតែនឹងសុខជួបនឹងតែចម្រើនហេងហេងថ្ងៃស្អែកបំពេញការងារសូមឲ្យមានលាភមានជ័យទាំងអស់គ្នាសូមឲ្យយប់នេះគឺជារាត្រីដែលល្អបំផុតនៅក្នុងជីវិតរបស់យើងហើយក៏ជារាត្រីនៃការចាប់ផ្ដើមសេចក្តីសុខសុភមង្គលចាប់ពីយប់នេះជារៀងរហូតលុះអវសាននៃជីវិតលោកគ្រូមហាជុំសូមផ្ញើបេះដូងរបស់លោកគ្រូមហាជុំដ៏បរិសុទ្ធនេះទៅកាន់កូនចៅគ្រប់គ្នាផងសូមឲ្យក្នុងចំណែកបេះដូងរបស់កូនចៅមានចំណែកខ្ញុំម្នាក់មួយផង I love you all my student good night see you tomorrow អរគុណជម្រាបលា goodbye